ពោចរានពោញោមញាតស្រីប្រុសទាំងក្នុងនិងក្រៅប្រទេសញោមញាតមើលញោមញាតគាត់មកចូលរួមពិធីបុណ្យប្រៃសហគមន៍សង្ឃរុក្ខវ័នញោមមើលនេះសម្រាប់គាត់គេងគាត់សម្រាននៅលើលំអញោមមិនសត់ណាស់មានលោកយាយហើយមានញោមចាស់ចាស់ហើយញោមនៅសោចឡើយអត់តន់សម្រានទេដឹងអូញោមសង្ឃមសម្រានទៅចឹងអណិតណាស់ញោមអើយនេះមកពីឆ្ងាយមុខខំទៅដឹងនេះញោមក្រោបពីចិត្តក្បាយមុខខំញោមអណិតណាស់ញោមញាតគាត់មូលហេតុមកពីស្រឡាញ់ព្រៃឈើចង់ឲ្យព្រៃឈើគង់វង្សញោមញាតញោមក្រៅប្រទេសទាំងក្នុងប្រទេសនិងក្រៅប្រទេសអូស្ត្រាលីអាមេរិកកាណាដាអាល្លឺម៉ង់ជប៉ុនអីសត្វសឹងតែជាប្រទេសដែលស្រឡាញ់ព្រៃឈើញោមញាតញោមអើយមើលកំសត់ណាស់សម្រាប់សម្រាននៅតាមនេះហើយអូហើយទៀតអូញោមមកញោមនេះនៅខាងក្រោយឡានក៏មានអូនេះនៅខាងក្រោយឡានក៏មានញោមញៀនមើល4 5នាក់ទៅហើយឡានមិនចេះតិចញោមញាតមកពីចង្ងាយពីចង្ងាយណាមកហើយនោះនៅក្នុងឡានក៏មានទៀតញោមមិនត្រឹមតែប៉ុណ្្នឹងទេនៅក្នុងឡានមានទៀតនោះសង្ងំទៅសង្ងំទៅណាកូនចៅនេះណានៅក្រៅហីអូមិនសត់ណាកូនស្រុកកោកឡហ្នឹងហើយសម្រានទៅកូនចៅនៅក្រោយនេះណាគេនោះនេះអូបាលីហីអូនញោមនៅក្នុងឡាននោះញោមអត់អីទេនៅក្រៅអាថ្មនោះទៅដុតភ្លើងនោះឆឹងខ្សែឆេះម៉ោងអស់ហើយអត់ថ្មទេណាអ្ហ៎ថាម៉េចអស់ថ្មនឹងបញ្ចូលយ៉ាងណាចាំបញ្ចូលឡានឆេះឡានបញ្ចូលទៅទៅអូញោមនោះនៅក្នុងឡានក៏តមាននេះអ្នកតស៊ូយ៉ាងស្វាត់ស្វាញអ្នកនៅផ្ទាល់ប្រចាំគេហៅថាបជាការពីនៅមូលដ្ឋានញោមហើយអាណិតគាត់ណាខំប្រឹងដាច់យប់ដាច់ថ្ងៃឲ្យប្រពន្ធទៅសម្រាកនៅតែឯងក៏នៅជាមួយនឹងព្រះអង្គបានពីរអង្គហើយញោមមើលលំអអញ្ចឹងអញ្ចឹងមកពីចង្ងាយញោមអញអត់សម្រានទេញោមអូនៅក្នុងឡានទៀតតោះសួរដល់ហើយអាឡៃលៀបលេដឹងអមកពីណាស្មានេះអត់ទៅលាបល្បងគេអត់លក់គេមកម៉ានមក1តិចផ្លៃកន្លែងខ្ញុំនៅសំរោងនេះតើអូអ្នកសំរោងនេះចាហើយម៉ង210នេះបងអូហ្នឹងហើយចាសង្ហមសម្រាប់មានផោបេងមានអីមកសប់ហ៎ចានោះហើយគាត់នៅ YouTube ផង YouTube ញោមអើយឲ្យញាតិញោមក្រៅប្រទេសបានឃើញសម្រាប់ទេញោមសង្ហមទៅញោមគួរតែបើកនេះផងគួរតែបើកកញ្ចក់ខ្លះផងទីហប់ឈឹងហ៎ញោមបើកតែល្បងអូណ៎បើកហើយអាស្មាជិះតែខ្លាចទៅពោអរគុណច្រើនញោមហើយមកចូលប្តីចូលអីអូដល់នេះដឹងប្តីនាំកូនកុំមកទៀតអូចောက်ដៃបាំងបាត់បាំងចិត្តបាត់
នំកូនកមុំមកទៀតនេះមកសាប់ហើយនេះញោមញាតគិតមើលគាត់មើលសុខចិត្តមកសម្រាកសម្រានត្នេះញោមមើលបើនៅផ្ទះញោមក៏មិនដែរសម្រាននៅក្រៅលបងផ្ទះទេព្រោះហើយសុខចិត្តមើលតស៊ូឆ្លាញ់ការពារប្រៃឈើមកចងរឹងជាប់នឹងឡាននេះញោមនេះចងរឹងជាប់នឹងឡានហើយមកដើមឈើហើយសម្រាកសម្រានទៅសំណោះណាញោមក៏មានឡានមានអីមានផ្ទះសំបាយណាញោមប៉ុន្តែមូលហេតុអីថាដោយសារស្រឡាញ់ព្រៃឈើចង់ការពារឲ្យនៅញោមគិតមើលហើយមិនញៀតមើលអើក៏គាត់សម្រានហើយសម្រានហើយឯណាំចាស់នឹងទេហើយវាអញ្ចឹងអូចប់បាត់ហើយមកឃើញយូថតប្រពន្ធក៏ដឹងមិញអើផ្អើយ៉ាលោកទៅធ្វើអីទៅថាអីគេលួចបោកគេនៅខ្ញុំនៅតោះតែគឺបោកបោកគឺបោកប្រឆោតហ្នឹងអូញោមឯងមើលគិតមើលញោមគាត់មកពីចង្ងាយក្តីមកពីចិត្តក្តីក៏ចូលរួមផ្ទះនៅគៀននេះក៏អត់ទៅសម្រាប់នៅផ្ទះដែរញោមសុខចិត្តតស៊ូនេះមកសម្រាប់តាមព្រៃតាមដប់មកតាំងពីថៃតាំងពីសុរិនតាំងពីអីមកអូនោះញោមមានអង្គពតអង្គតឡូងទៀតចាំលឺក្រោយទៅដល់ក្រោយអូដល់ស៊ីអស់ថ្មបាទណាគេមានថ្មនេះដល់កោះយោមកធ្វើអីយប់អីនេះលវលអូដល់ហើយសំសាត់ណាញោមអើយណាគេបានមើលណាទឹកសុទ្ធដល់នេះបាក់តែយកវត្តទៅទៅទៅអត់ទីមួយតែគេអត់ទីមួយខាងតាមសំសាត់ណាញោមអើយនេះមើលទៀតនេះ1លីត្រឡើយឡងមើលមើលយកនេះឡងឡងមកឆៃប៉ឺសិនតោះទៅនោះវិញនេះនេះគេប៉ឺសិនមកត្រង់តិចកំឡុងហ្នឹងអរនេះចាំមកវិញនៅថតដល់ថតញោមញាតមកពីចង្ងាយពីចង្ងាយនេះញោមមិញប្រឆោតដល់ហើយខំថតនេះថតនឹងទៅទេថតញោមថតមកមានអត់មានទេមានមានអមមានមានស្បែកជើងស្បែកជើងទុកប្រឆោតទៀតស្បែកជើងនេះនេះញោមមិញខត់មិញហើយល្មមញោមអូនញោមនិយាយភ្ញាក់អស់ហ្នឹងអូជាក់ខ្លាំងពេកខ្ញុំជាក់ខ្លាំងបងនេះញោមញាតអូនេះនៅតាមរឹងតាមដប់តាមព្រៃតាមអីអត់មានដុតភ្លើងដុតអីទៀតនឹងតែល្ងាយយ៉ាងណាទេរឹងនេះរឹងល្ងាយណាញោមញោមគិតមើលរឹងនេះរឹងតិចណាញោមអត់ខែល្ងាយក៏តិចដែរញោមដល់ពេលឥឡូវមកក្នុងព្រៃល្ងាយទៀតនេះញោមមើលងាយណាងាយបានសម្រាកសម្រានអីស្រួលមើលញោមសម្រានចេះទៅហើយមើលឡានញោមឡានរាប់ម៉ឺនដុល្លារញោមគិតមើលញោមគិតមើលឡានរាប់ម៉ឺនរាប់ពាន់រាប់លានដុល្លារហើយ
គាត់សុខចិត្តលះបង់មកសម្រានតាមដប់តាមព្រៃតាមអីបានសឹងទេលងាញោមមកយាមចៅទេមិនទៅទេយាមយាមចៅញោមយាមចៅទេណែតិចពេកណាអីតែខុសនេះមួយភ្លឹកអានទីយោអូញោមខ្ញុំសត់ណាស់មើលសត់នៅឯណាញោមមកពីឆ្ងាយនេះឆ្ងាយទីក្រៅទីដឹងនេះមួយដេកដេកគ្នាពីរនាក់មែនតោះស៊ូមែនមើលមិនមើលធម្មតាទេមិនមែនតែញោមចាស់ចាស់ទេក្មេងក្មេងក្នុងវ័យសិក្សានេះក៏មកនិស្សិតអីបញ្ញវន្តប្រុងព្រាតនេះញោមស្រីប្រុសស្រីក្រៅប្រទេសក៏ចង់ឃើញថាការពីប្រៃនឹងល្មិចរស់នៅល្មិចមានភួយមានមុងមានអីមានអូមានតបែកមានអីមកគេនេះអីប្រគុណតូចតូចផងត្រីត្រីខ្ញុំមកតែសម្រាប់ណានេះពូតរុបនអូផតជាដាក់ស្នាជេមកស្ដប់ណាស់ណាស់មើលពួកញោមជ័យអូមិនសមបាននៅជាមួយញោមជ័យមិនរឹងនេះចម្លែកចម្លែករឹងរឹងចម្លែកចម្លែកចម្លែកទៀតតោះទៀតរឹងមួយពីរអរឹងមួយពីរនាក់នេះញោមរោនោះពនុកភ្លើងតារាត្នៃនោះអត់ទៅមើលព្រះសង្ឃមកពីឆ្ងាយនេះកាប់ចាំឯងគាត់ដុតព្រះអាត្នៃមួយនេះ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 តោះគេឡាដុតព្រះអាត្នៃមួយនេះដាក់ទៅធំហ្មងលើធំហ្មងអាចរៀលហ្នឹងរៀលកណាតំកាត់ធ្វើធ្វើហ្នឹងដល់កងនេះញាតិញោមមើលគិតមើលហើយឡានតម្លៃរាប់ម៉ឺនដុល្លារគាត់សុខចិត្តមកសម្រាកមកគេអញ្ចឹងញាតិញោមការតស៊ូលះបង់ប្រពន្ធណាទៅចងរឹងតាមដប់តាមអូតាមអីញាតិញោមមើលលើកយន្តឯងមាននេះឯនេះទីចោតហ្នឹងអញប្រពន្ធប្រពន្ធសួររកកន្លែងហើយដឹកមានហើយអូមណាមឹកពិតទោះខ្លួនមនុស្សមួយនោះដល់កខ្ញុំមើលតាមសួររអូអត់មានរឹងផងរឹងមានស្រួលហើយចុះអត់តកណាតអូស្ដីក្រៅក្រមទៅនេះតាណាក៏បានទីមកបានដល់បើបានមកក្រមនេះខ្ញុំមានរឹងឯនេះនេះនេះទីព្រះចង់ដល់ហ្នឹងហ្នឹងចង់ដល់ហើយខ្ញុំបានភ្លើងព្រះឈឺទៅណាពីហើយញោមនេះប្តីទៅណាហ្មងនេះវាឈឺណាពីមានប្រពន្ធហ្នឹងទៅខ្ញុំកក់កដៅណាគូសត់ដែរដេករឹងហើយដេកច្រោមដេកក្រោមជក់ជើងនាំកូននាំចៅមានសំណុកស្រួលអីញោមមិនណាលៀបម្សៅម៉ាក់កាយេស្អាតស្អាតមកការពីព្រៃនេះតែរៀបដេកឯណាវោមកអឺបបាយគេតែរៀបដេកនោះយកមកថាមើលអីគេណាព្រៃដល់យាយតានិយាយទាំងអស់ហ្នឹងយាយតានិយាយយាយទាំងអស់ហើយណាញោមនោះតាជាតិខ្ញុំតាឯងចាអស់ជាតិ